ធ្វើម៉ងនៅដីដែលល្អហើយប៉ុន្តែមិនដែរទៅរវីរវល់ខ្វាយខ្វល់ជាមួយនឹងម៉ងទុកចោលគ្រាន់តែទៅសម្អាតនៅពេលសែនឆេងមេងវាពិតជាមានផលមិនល្អដែលប៉ះពាល់ដល់ក្រុមគ្រួសារដែរឬយ៉ាងណានឹងធ្វើឲ្យកូនចៅមានបញ្ហាឬសុខភាពមានជំងឺហើយរស់ស៊ីដាក់ប្រកបនៃអញ្ចឹងគឺប៉ះពាល់ដល់កូនចៅនៅទាំងដែរអញ្ចឹងយើងទៅសម្អាតអញ្ចឹងមិនមែនទុកចោលទេអញ្ចឹងគាត់ថាដូចម៉ងដូនតាក៏ដោយចិត្តដីក៏ដោយយើងតនេយើងទៅសម្អាតទៅខំសុយមិនអាចកែសន្តានមនុស្សបានទេមានតែមនុស្សទេដែលអាចកែសន្តានខ្លួនឯងបានយើងកែដល់ខ្លួនយើងសិនដល់ពេលយើងកែដល់ខ្លួនយើងហើយចាំយើងយកហងសុយគុណជាមួយយើងហងសុយមិនមែនគឺជារឿងងប់ងល់ហងសុយគឺជារឿងដែលយើងអាចពិសោធន៍បានព្រោះនេះគឺជាកម្មវិធីហងសុយបែបវិទ្យាសាស្ត្រសួស្តីទស្សនិកជនចាជួបគ្នាសប្តាហ៍ថ្មីតាមរយៈកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រនៅក្នុងសប្តាហ៍នេះចាទស្សនិកជនយើងមានប្រធានបទថ្មីមួយទៀតហើយតែក៏ចាស្រដៀងទៅនឹងអ្វីដែលយើងក៏ដូចជា Master Nali យើងក៏បានបកស្រាយពីសប្តាហ៍មុនដែរអំពីការរៀបចំម៉ងចាដូនតាយើងគឺរៀបចំម៉ងហើយមួយវិញទៀតប្រធានបទនេះក៏សំខាន់ព្រោះនាងខ្ញុំចង់ដឹងតំណាងឲ្យប្រជាជនទាំងអស់គ្នាថាតើនៅពេលដែលយើងទុកម៉ងរបស់ដូនតានៅកន្លែងទីតាំងណាមួយដែលអត់បានយកចិត្តទុកដាក់អត់មានពេលវេលាទៅមើលឬក៏ម៉ងលិចទឹកអីជាដើមតើកត្តាទាំងអស់នេះអាចមានផលប៉ះពាល់ដល់យើងដែលជាកូនចៅដែរទេចា៎អញ្ចឹងយើងចូលរួមស្ដាប់ការបកស្រាយរបស់ Master Nali ទាំងអស់គ្នាជំរាបសួរ Master Nali ជំរាបសួរចា៎អញ្ចឹងប្រធានបាត់ថ្ងៃនេះក៏កាន់តែគេថាក្តៅទៀតហើយប៉ុន្តែមូលហេតុដែលនាងខ្ញុំសម្រេចចិត្តថាបង្កើតប្រធានបទនេះឡើងក៏ចង់ឲ្យទស្សនិកជនគាត់ទស្សនាយើងគាត់ទទួលបានប្រយោជន៍ពីការបកស្រាយរបស់យើងមកពីអត់អស់ចិត្តអត់អស់ចិត្តនឹងរឿងច្រើនចាអញ្ចឹងមែនអ្នកគ្រូរដ្ឋសាស្ត្រក៏ឡងមកឃើញថាបងប្អូនគាត់នៅម្ពិញទេតែម៉ងនៅតាមខេត្តនេះនោះអីចឹងទៅទុកចោលមួយឆ្នាំបានទៅមើលម្ដងពេលខ្លះដល់ថ្នាក់ម៉ងនៅកណ្ដាលវាស្រែមានតិចតឹកមានអីចឹងតើហ្នឹងវាប៉ះពាល់ដល់កូនចៅដែលរស់នៅម្ពិញនៅឆ្ងាយដែរទេចាចាម៉ងលេខទឹកដែរណាចាម៉ងលេខទឹកចាពាក់ព័ន្ធនឹងម៉ងលេខទឹកប៉ះពាល់ចាកាលណាម៉ងលេខទឹកវានឹងធ្វើឲ្យកូនចៅមានបញ្ហាឬសុខភាពមានជំងឺហើយរស់ស៊ីដាក់អញ្ចឹងកុំឆ្ងល់ថាហេតុអីបានប្រឹងដែរប៉ុន្តែបែរជាមិនជោគជ័យទី1ទី2ឆ្ងល់ថាហេតុអីបានជាឈឺអត់បាត់ចាប់ពី1ទៅ1ចាប់ពី1ទៅ1ហ្នឹងគឺបញ្ហាទៅសង្កេតមួយទៀតរឿងម៉ងចាបញ្ហាទី1ដំបងគេបងអស់យើងសង្កេតមើលថាផ្ទះរបស់យើងហោងសុយបែបណាយើងគេនៅទិសជំងឺមែនឬអត់បើយើងអត់បានគេនៅក្នុងទិសជំងឺទេប៉ុន្តែយើងនៅតែឈឺចាយើងនៅតែឈឺអាហ្នឹងយើងទៅសង្កេតទី2គឺម៉ងដូនតារបស់យើងតើមានផលប៉ះពាល់ដល់យើងឬអត់ចុងការម៉ងដូនតាដែលយើងដាក់ហ្នឹងគឺមួយលិចទឹកតែទឹកគឺប៉ះពាល់មួយទៀតចំណុចមួយទៀតដែលយើងនឹកស្មានមិនដល់ឧទាហរណ៍ដើមឈើនៅចិត្តហ្នឹងតែរឹសដើមឈើតបុកម៉ងរបស់យើងម៉ងរបស់ដូនតារបស់យើងក៏មានផលប៉ះពាល់ដូចគ្នាដែរចាចុងក្រោយការដាំដើមឈើគាត់ដឹងឯថាដើមឈើរបស់គាត់ដែលដាំហ្នឹងណារឹសហ្នឹងតបុកនឹងម៉ងឬអត់អញ្ចឹងបើរឹសតបុកនឹងម៉ងបានន័យថាប៉ះពាល់ដូចគ្នាប៉ុន្តែកាលណាម៉ងលិចទឹកហានិភ័យខ្លាំងគឺសុខភាពរបស់កូនចៅជំនាន់ក្រោយហើយការោស៊ីក៏មិនរីកចម្រើនដែរតាំងនិយាយទៅរោតាំងណាគេថាបានមករស់សល់តិចតួចហើយទៅវិញអស់យកលុយទៅឲ្យពេទ្យអានឹងគឺជាបញ្ហាហើយជួនកាលក៏ធ្វើឲ្យបងប្អូនមានចំនួនឆ្លោះបកាយទាស់តែងគ្នាដូចគ្នាដែរចាអានឹងគឺសម្រាប់ម៉ងដែលលិចទឹកចាអញ្ចឹងបងប្អូនគាត់អត់
ត្រូវប្រហែលហើយគាត់គួរតែអាសាទៅឆែកមើលចាទៅចាជាក់ស្ដែងអានេះនៅក្នុងយុគ9នេះពេលខ្លះការយក8អត់សូវប្រមាណនេះណាយក8ទឹកចំនួនក៏ជន់ល្មមបើកាន់តែជន់ណាជន់យើងគិតថាយើងប៉ាន់ស្មានបានថាអូតំបន់នេះអត់ដែលលិចទឹកទេអញ្ចឹងយើងដាក់មកបានអត់ដែលលិចទឹកទេប៉ុន្តែនៅក្នុងយក9និងយក1កុំប្រហែសព្រោះយក9និងយក1ទឹកនៅពេលដែលមកគឺមកធ្ងន់អាចមក1គុណនឹង3នៃសពដងអញ្ចឹងឧទាហរណ៍ថាបើសិនជាកន្លែងនឹងលិចទឹកធ្លាប់លិចទឹកស្មើកចោះចា៎នៅក្នុងយក9នៅពេលដែលជន់វាលើសពីស្មើកទៅ2ដងឬក៏ទៅ3ដងអញ្ចឹងវានឹងធ្វើឲ្យកន្លែងខ្លះនឹងលិចហើយចា៎ចា៎អញ្ចឹងកន្លែងដែលមិនធ្លាប់លិចក៏លិចដែរអញ្ចឹងចំណុចហ្នឹងគឺយើងត្រូវកុំប្រហែសចា៎កុំប្រហែសបើសិនជាករណីលិចទឹកយើងលើកមកឲ្យលឿនយើងរើសវេលាលើកសពឡើងមកលើកDNA របស់គាត់ឡើងមកហើយការលើកវាមានរបៀបទៀតថាលើកយ៉ាងណាក៏ដោយធ្វើបែបអស់ DNA បើសិនជាអត់អស់ទេទឹកលិចមក DNA នឹងវានៅតែកន្លែងហ្នឹងអញ្ចឹងវានឹងទាំងហុចផលដល់កូនចៅជំនាន់ក្រោយដដែលចា៎អញ្ចឹងចំណុចហ្នឹងវាជារឿងមួយដែលប៉ះពាល់តែពេលខ្លះបងប្អូនខ្លះក៏គិតថាមិនអីអត់អីខ្ញុំទទួលស្គាល់ថាពេលខ្លះអត់អីប៉ុន្តែយក9នឹងអីហើយកន្លែងខ្លះយើងទៅបណ្ឌិតមើលថាតើកម្ពស់ហ្នឹង level ដែលយើងធ្វើម៉ងហ្នឹងតើខ្ពស់ដែលមិនប៉ះពាល់ដល់ទឹកអត់ទឹកមកអត់ប៉ះពាល់ដល់អត់ជួនកាលយើងមើលទៅយើងលើកឡើងខ្ពស់ហើយប៉ុន្តែ lot យើងនៅក្រោមទេតែទឹកមកអាចនឹងនៅលើ lot ហ្នឹងអញ្ចឹងបានន័យថាសំណើមទឹកហ្នឹងគឺនៅស្មើលើនៅខាងក្នុង lot ទេអញ្ចឹងអត់លិចទៅដបូលគេហៅថាកន្លែងម៉ងពូដែលយើងពូនដីខ្ពស់ទេតែដល់ពេល lot នៅខាងក្រោមទឹកមកខ្ពស់ជាងអាហ្នឹងបានន័យថាម៉ងក៏ត្រូវលិចទឹកដែរជុំវិញទឹកទាំងអស់ចា៎នៅពេលដែលជុំវិញទឹកទាំងអស់ហើយឡតនៅខាងក្រោមទឹកនៅខាងលើអញ្ចឹងរឿងអីដែលថាម៉ងនឹងមិនជ្រាបទឹកត្រូវតែជ្រាបចា៎លើកលែងតែឡតនៅខាងលើហើយម៉ងទឹកនៅខាងក្រោមអាហ្នឹងបើអត់អីជុំគង់ជុំកោឡតខាងក្នុងតែខាងលើពូនគេតែពូននៅខ្ពស់អត់លិចទេយើងមើលទៅកម្ពស់ហ្នឹងគឺអត់លិចទេប៉ុន្តែឡតខាងក្រោមវាលិចបាត់ហើយមិនមែនតែមួយយុគហ្នឹងទេការប៉ិតរៀងរត់ដោយយុគតែងតែមានការផ្លាស់ប្ដូរបើគាត់ថាអភិជ្ជច្រើនគេមិននិយាយជាសាធារណៈកាលនៅយក7ក៏អញ្ចឹងដែរយក7សម្រាប់អ្នកដែលគាត់មាន consultant ពីខាងក្រៅគាត់ដឹងថាយក8នឹងល្អរឿងអីអញ្ចឹងបើថាយកការយក7គឺយកពាក់ព័ន្ធនឹងអីវិស័យចម្រៀងចាឃើញវិស័យចម្រៀងល្បីខ្លាំងហ៎ចា Theresa Ting ក៏ល្បីនៅក្នុងយក7ដែរមែនចាហ្នឹងហើយអញ្ចឹងក្នុងយក7ហ្នឹងគឺវិស័យចម្រៀងនិងវិស័យភាពយន្តគឺរីកចម្រើនខ្លាំងចាតែទៅពេលបដូរមកក្នុងយក8យកអចរណៈទ្រពគឺវិស័យអចរណៈទ្រពផ្ទុះឡើងចាមានការសាងសង់ច្រើនក៏នឹងចាតែទៅពេលចូលយក9មិនមែនជាយកវិស័យអចរណៈទ្រពឯងអញ្ចឹងយើង slow ដល់ TikTok Facebook ចាអញ្ចឹងដូចគ្នារៀងរាល់បដូរយកម្ដងគឺតែងតែមានការបំលាស់បដូរប៉ុន្តែដោយសារថាពីមុនវិស័យ Digital យើងការផ្សព្វផ្សាយ media របស់យើងនៅខ្សោយមិនសូវជាទលំទលាយអញ្ចឹងទៅយើងអត់ដឹងចាអ្នកដឹងគឺដឹងតែក្នុងក្រុមពេតាមក្រុមមិនមែនមកផ្សាយក្នុងទូទោឬមួយក៏អីទេចំនួនមុនគឺអត់មាននៅក្នុងការផ្សាយបែបហ្នឹងទេតែឥឡូវយើងនឹងមាន Facebook មាន TikTok មាន Instagram ចាដល់ពេលអញ្ចឹងយើងដឹងច្រើនតែជាក់ស្ដែងចំនួនមុនគេមានដូចគ្នាទេគ្រាន់តែមិនមានការបង្ហាញនៅលើវិស័យ Digital Media ចាអញ្ចឹងហើយនៅក្នុងយក9គេយក digital អញ្ចឹងមានរឿងអីយើងដឹងភ្លាមលះអត់ចិត្តចាលះអត់ចិត្តទេ
ចឹងបានថាដល់ពេលយើងដឹងច្រើនគេថាហេតុអីមិនដូរច្រើនការពិតដូររាល់តែយប់យកទេយកពីមួយយកទៅមួយយកគឺមានការផ្លាស់ប្ដូរហើយគ្រាន់តែយើងមិនដឹងវិស័យផ្សេងផ្សេងគ្នាចាផ្សេងផ្សេងគ្នាទេគ្រាន់តែយើងមិនដឹងទេចាអរគុណអរគុណអ្នកគ្រូអរគុណទស្សនិកជនដូចគ្នាចាយើងនៅមានវគ្គបន្តទៀតនៅពេលបន្តទៀតនេះចាប៉ុន្តែកម្មវិធីយើងសូមពេលវេលាសម្រាប់បន្តិចសិនសុយបាយបិទជាសាដែលលោកអ្នកអាចតាមដានរៀនសិក្សាប្រចាំថ្ងៃរបស់លោកអ្នកតាមរយៈការទូទាយក្បួនប៉ាជឺការទូទាយលេខសាស្ត្រនិងវាស់ទិសត្រីវិស័យជាដើមប៉ាជឺគឺជាក្បួនទូទាយបែបបិទជាសាស្ត្រអាចឲ្យលោកអ្នកដឹងពីទូរិស័យទាំង8និងដំណើរជីវិតរៀនសិក្សាចុះឡើងផងដែរលោកអ្នកក៏អាចធ្វើការទូទាយលេខទូរស័ព្ទលេខផ្ទះលេខរថយន្តនិងលេខធនាគារបានផងដែរចំណែកឯត្រីវិស័យវិញប្រើសម្រាប់វាស់ទិសហេងនិងទិសឆុងសូមដោនឡូតឥឡូវនេះ App My Destiny វាសនាខ្ញុំចាសតើតោះសិក្ខាស្វាគមន៍ជាបន្តមកកាន់កម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រចានេះខ្ញុំមានសំណួរបន្តទៀតសួរអ្នកគ្រូបាញ់មិញគឺបើនិយាយពីម៉ុងដែលលិចទឹកគឺអ្នកគ្រូបកស្រាយពីបែបទឹកចំនួនចុះបើជាទឹកទៀងគេរាប់ដែរទេការលិចភ្លៀងចាទឹកភ្លៀងតើលិចយូរអត់ពេលខ្លះទឹកភ្លៀងអាច3 4ថ្ងៃអូដូចគ្នាអាហ្នឹងគឺដូចទឹកចំនួនដែរដូចគ្នាបានន័យថាម៉ុងហ្នឹងជ្រាបទឹកបាត់ហើយចាចាសពហ្នឹងគឺជ្រាបទឹកហើយចឹងក៏ជ្រាបទឹកប៉ះពាល់ដូចគ្នាចឹងត្រូវតែនៅតែកូនចៅនៅត្រូវធ្វើអីម្យ៉ាងត្រូវតែប្រយ័ត្ននេះយើងអាចសង្កេតខ្លួនយើងបានមិនមែនគឺថាអូក៏លើតែខ្ញុំនិយាយចឹងទៅជឿទេសង្កេតខ្លួនឯងបានសុខភាពខ្លួនឯងចាសង្កេតខ្លួនយើងពាក់ព័ន្ធនឹងសុខភាពពាក់ព័ន្ធនឹងការរស់ស៊ីយើងប៉ះពាល់អត់ជាពិសេសម៉ងដែលល្អនៅក្នុងយក8តែយក9អត់ល្អនៅពេលដែលល្អនៅយក8កូនចៅរស់ស៊ីឡើងដល់ពេលចូលដល់យក9យើងឆ្ងល់ថាហេតុអីយក9យើងរស់ស៊ីតាំងម៉េចផ្ទះលុយមានបញ្ហាផ្សេងផ្សេងនៅទីសង្កេតត្រឡប់ទៅមើលវិញត្រាប់តែមើលថាតើមកដូនតាយើងប៉ះពាល់ឬអត់ហើយផ្ទះរបស់យើងតើប៉ះពាល់ឬអត់បើសិនជាផ្ទះរបស់យើងល្អក្នុងយក8តែយក9បានជាមិនល្អអាហ្នឹងក៏ប៉ះពាល់ដែរអញ្ចឹងចំណុចសំខាន់ទី1គឺផ្ទះរបស់យើងបើយើងមើលផ្ទះរបស់យើងល្អហើយធ្វើទៅវាមិនទាន់រលូនបានន័យថាមកដូនតានឹងប៉ះចាកាលណាមកដូនតានឹងប៉ះយើងត្រូវកែគាត់តែជួនកាលភូមិសាស្ត្រក៏ល្អប៉ុន្តែបើជាអង្សាមិនល្អនៅក្នុងយក9អញ្ចឹងយើងអាចបំលផ្លាក់ព្រលឹងក៏បានដែរចាមានពិធីកែដែលមិនចំណាយលុយច្រើនចាចាសំខាន់ឲ្យតែគាត់បងប្អូនគាត់ទទួលយកចំណេះដឹងហ្នឹងហើយគាត់ប្រយ័ត្នចាភាគច្រើនខ្ញុំបរិញ្ញាសាគឺទី1គឺមិនព្យាយាមឲ្យអ្នកដែលមានបញ្ហាហ្នឹងគឺគាត់ចំណាយច្រើនទេចាប៉ុន្តែយើងក៏មិនអាច control កូនសាស្ត្ររបស់យើងដែរថាតើគាត់ទៅធ្វើបែបណាបើសិនជាចិនសាននៅក្នុងស្ថាប័នអាហ្នឹងគឺខ្ញុំ control បានពលខ្ញុំនឹងសិតតម្លៃមួយដែលចម្លែកដែលសំរុំបំផុតអ្នកធម្មតាក៏គាត់អាចហេងបានដែរបានន័យថាទទួលខនសាថានឹងបានដែរអញ្ចឹងបើសិនជាចិនសាយរបស់ស្ថាប័នគឺខ្ញុំមាន control ក្នុងហ្នឹងតែបើសិនជានៅក្រៅមិនមែនជាចិនសាយនៅស្ថាប័នតែមករៀននឹងមួយខ្ញុំដែរហ្នឹងខ្ញុំអត់ហ៊ានធានាទេថាតើគាត់ទៅធ្វើអីដែលតម្លៃលើសឬមិនខ្ញុំអត់ដឹងដែរព្រោះអាហ្នឹងជាសិតរបស់គាត់មិនមែនក្រោមការគ្រប់គ្រងរបស់ស្ថាប័នចាអាហ្នឹងជាសិតបុគ្គលរៀបតូននៅរឿងតម្លៃលួតរបស់គាត់ផ្សេងចាចាអ្នកគ្រូនេះយើងនិយាយពីម៉ោងចុះបើដូចករណីចាត់ដីវិញដូចគ្នាដែរដូចគ្នាដីនៅវត្តដីទឹកអីចឹងចាចាត់ដីនៅវត្តលិចទឹកអាហ្នឹងក៏ប៉ះពាល់ដូចគ្នាដែរហើយអ្វីតែបញ្ហាគឺទី1
អឺករណីមានដូចថាឆ្កែនោមដាក់ឆ្កែជក់អាចដាក់នៅកន្លែងហ្នឹងក៏វាជាបញ្ហាដែរចាអញ្ចឹងយើងត្រូវទៅសម្អាតឧទាហរណ៍ថាម៉ុងក៏ដោយចាដីក៏ដោយយើងទៅដល់ឃើញចង្កាមនុស្សនោមដាក់ទៀតចាអាហ្នឹងវាជារឿងមួយដែលជួបហ្នឹងវាខ្លះទៅវត្តអញ្ចឹងទៅក្លិនទឹកនោមពេញហ្នឹងវាជារឿងមួយដែលមិនគួរមានហើយអ្នកដែលតនោមដាក់នឹងគិតផងអាលឹងចំណុចហ្នឹងអាហ្នឹងវាសជីវធម៌របស់យើងដែរបកណីអញ្ចឹងគឺប៉ះពាល់ដល់កូនចៅប៉ះពាល់ចាអញ្ចឹងយើងទៅសម្អាតអញ្ចឹងមិនមែនទុកចោលទេអញ្ចឹងគេថាដូចមងដូនតាក៏ដោយចិត្តដីក៏ដោយយើងតនេយើងទៅសម្អាតទៅបងប្អូនដែលគាត់កន្លងមកគាត់ថាទៅតាពេលឆេងវិញសម្អាតតែពេលហ្នឹងទៅបានថាតិចទេអ្នកគ្រូមួយឆ្នាំតែម្ដងការប៉ិតអត់ទេបាទសិនជានៅសកេដូចជាមិនកំណត់ថាឆេងមេងទេគាត់ទៅជារឿយរឿយឬក៏ចានៅសកេមិនកំណត់ថាជាឆេងមេងឆេងមេងគឺកំណត់នៅពេលដែលជួបជុំគ្រួសារមិនដែលជួបជុំបងប្អូនទាំងអស់មកសែនរួមគ្នាចាតែបើសិនជាធម្មតាគាត់ថាតនេពេលណាគាត់ទៅពេលហ្នឹងក៏មានដែរចំការឃើញយើងឃើញអ្នកខ្លះគាត់ថាចំការនឹកឃើញទៅនិយាយជាមួយសពបពុកម្ដាយអញ្ចឹងណាដូចស្វាមីនេះខ្ញុំគាត់អូស្ត្រាលីពេលណាគាត់ក៏ចង់និយាយជាមួយគាត់នឹកចាគាត់ក៏ពេលខ្លះទៅផ្សារជិះកាត់កន្លែងមកគាត់ក៏គាត់ចូលឈៀងចូលចាអញ្ចឹងអាហ្នឹងអញ្ចឹងមិនថាពេលខ្លះបើយើងផ្សារភ្ជាប់នឹងជំនឿច្រើនពេកក៏វាអត់កើតដែរព្រោះថាជំនឿខ្លះគួរជឿជំនឿខ្លះមិនគួរជឿអញ្ចឹងពេលខ្លះដោយករណីថាអូចាំបាច់តោះតែឆេងពេកបានទៅអត់ទេជុងកាលក្រោយពីឆេងពេក4 5ខែអញ្ចឹងជុងកាលវាមានដើមឈើអីដោះយើងមើលអត់ដឹងហ៎យើងទុកដល់មួយឆ្នាំហើយមានបញ្ហាចាអញ្ចឹងវាយើងគិតទៅមួយឆ្នាំយើងគួរទៅ2ដងឬ3ដងទៅយើងតលែងគាត់អញ្ចឹងណាចំការយកផ្កាទៅដាក់ទៅក៏បានឬមួយក៏ទៅបាំងស្គលឲ្យគាត់កូនខ្លះយកកំប៉ុងវាទៅចាពេលខ្លះដូចខ្ញុំបិណ្ឌបើសិនខ្មែរយើងមានច្រើនពេលវេលាខ្ញុំបិណ្ឌក៏អាចទៅបាំងស្គលបានចាឆេងមេងក៏អាចទៅបាំងស្គលបានឃើញអីយើងមាន2ពេលអូចូលឆ្នាំខ្មែរក៏អាចទៅបាំងស្គលបានចូលឆ្នាំចិនក៏យើងអាចបានទៅសែនបានដូចគ្នាអញ្ចឹងយើងមាន2 3ចាអញ្ចឹងយើងទៅមើលមានបញ្ហាអីយើងដឹងមុនដឹងលឿនចាដូចករណីចិត្តដីប្រេះស្រាំអាហ្នឹងក៏មានផលប៉ះពាល់ដល់កូនចៅដែរម៉ងប្រេះស្រាំក៏មានផលប៉ះពាល់ដល់កូនចៅដែរបាទណាយើងម៉ងធ្វើទៅប៉ុន្តែវាចៃដន្យវាប្រេះចាលះហែកស្នាមអីចឹងអាហ្នឹងក៏មានប៉ះពាល់ដែរចាអញ្ចឹងហើយបានថារឿងម៉ងដូនតាទៅ take care មែនទែនហើយនៅពេលដែលធ្វើយើងធ្វើមានស្តង់ដែរបើសិនជាប្រេះស្រាំរើសវេលាដើម្បីជួចជុលមិនថាអូប្រេះស្រាំហើយហៅជាងទៅជួចជុលភ្លាមប៉ះចៃដន្យថ្ងៃហ្នឹងវាចំពេលអត់ល្អចំទឹះហ្នឹងទឹះឆុងទៀតធ្វើលើសដើមអាសួយលើសដើមកូនចៅសួយលើសដើមចាណាគ្រូខ្ញុំមានសំណួរមួយគាត់ថាសំខាន់ដែរពាក្យច្រើនប្រធានបတ်យើងការនិយាយការសន្ទនាយើងគឺយើងសម្ដៅលើដូនតាដូចជាឪពុកម្ដាយយាយតាយើងចុះសម្រាប់អ្នកដែលគាត់បាត់បង់ថាដូចបងប្រុសបងស្រីបងរាប់ចូលដែរអត់ទេរាប់ចូលទាំងអស់ប៉ុន្តែយើងនឹងនិយាយថាបើជា DNA គឺ DNA ពីឪពុកឬក៏ម្ដាយប្រយោលមកកូនឬប្រយោលមកចៅតែបើសិនជាបងប្អូនលក្ខណៈជាបងប្អូនគឺអត់មានប្រយោលគ្នាទេអញ្ចឹងអត្តពលបងប្អូនធ្វើអត្តពលរបស់មងបងប្អូនយើងមានបងប្រុសបកកើតតែគាត់ស្លាប់អញ្ចឹងបើស្លាប់បើសិនជាដាក់ក៏អត់មានផលប៉ះពាល់ដល់យើងដែរតែបើសិនជាកូនគាត់ទេប៉ះពាល់ដល់កូនកូនគាត់បកកើតចាតែបើយើងក្នុងនាមយើងជាបងប្អូនអត់អីតោះតែឪពុកម្ដាយឬអាកុងអាម៉ាចាយាយតារបស់យើងហ្នឹងអាហ្នឹងគឺប៉ះពាល់អានេះថាជា DNA ប្រយោលទៅមិនមែនជា DNA បែកមកទេអញ្ចឹងប៉ះពាល់ដល់កូនបកកើតរបស់គាត់ហើយប្រភេទសាច់ថ្លៃឧទាហរណ៍ថាភ្នោដូនតាខាងប្តី
ប៉ុន្តែប៉ះពាល់ដល់ប្រពន្ធអត់អត់បែរព្រោះនៅដូនតាខាងប្តីប៉ះតែប្តីបើសិនជាល្អល្អសុផុតប្តីតែបើមិនល្អក៏មិនសុផុតប្តីទៅតែសាច់ខ្លាយគឺអត់ប៉ះពាល់ទេចាយល់យល់ចា៎គុនមានពីអ្នកគ្រូបានច្រើនមែនតើចា៎អរគុណគ្រូច្រើនអរគុណទស្សនិកជនចា៎សម្រាប់ការតាមដានទស្សនាវីដេអូមួយនេះហើយយើងនឹងជួបគ្នានៅវគ្គបន្តទៀតពេលនេះកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិនMy Destiny វាសនាខ្ញុំជាអេផុងស៊ុយបែបវិទ្យាសាស្ត្រដែលលោកអ្នកអាចតាមដានរាសីប្រចាំថ្ងៃរបស់លោកអ្នកតាមរយៈការទស្សន៍ទាយក្បួនប៉ាជឺការទស្សន៍ទាយលេខសាស្ត្រនិងវាស់ទិសត្រីវិស័យជាដើមប៉ាជឺគឺជាក្បួនទស្សន៍ទាយបែបវិទ្យាសាស្ត្រអាចឲ្យលោកអ្នកដឹងពីទួលរាសីទាំង8និងដំណើរជីវិតរាសីចុះឡើងផងដែរលោកអ្នកក៏អាចធ្វើការទស្សន៍ទាយលេខទូរស័ព្ទលេខផ្ទះលេខរថយន្តនិងលេខធនាគារបានផងដែរចំណែកឯត្រីវិស័យវិញប្រើសម្រាប់វាស់ទិសហេងនិងទិសឆុងសូមដោនឡូតឥឡូវនេះ App My Destiny វាសនាខ្ញុំទទួលសេចក្តីជូនស្វាគមន៍មកកានវគ្គចុងក្រោយនៃកម្មវិធីយើងនៅសប្តាហ៍នេះចា៎នេះខ្ញុំមានសំណួរបន្តទៀតជាមួយនឹងប្រធានបទសង្ឃឹមថាលោកអ្នកនៅពេលដែលបានស្ដាប់ការបកស្រាយរបស់អ្នកគ្រូហើយព្យាយាមរកពេលវេលាចា៎ទៅថែទាំថែរក្សាឬក៏ថា check up ពិនិត្យកន្លែងមកដូនតាយើងឬក៏ចាត់ដីជាដើមអញ្ចឹងសំណួរខ្ញុំនៅក្នុងវគ្គនេះចង់សួរអ្នកគ្រូចាស់វិញថាបាទយើងធ្វើត្រឹមត្រូវតាមក្បួនខ្នាតយើងមានទីតាំងដីល្អសម្រាប់ម៉ងដូនតាយើងហើយនិយាយទៅគឺជាកូនចៅល្អហើយមានចំណេះដឹងខាងហុងស៊ុយនឹងដល់ពេលគាត់ធ្វើបានប្រតិបត្តិល្អអញ្ចឹងថាគាត់ទទួលបានផលអីខ្លះបើប្រតិបត្តិល្អបែបអញ្ចឹងចាការប៉ັດចំណេះនេះណាបើយើងនិយាយថាបងប្អូនខ្មែរយើងមួយចំនួនអត់ដឹងទេចាប៉ុន្តែកុំឆ្កល់ថាហេតុអីបានអ្នកមានអ្នកមានគេខែរឿងភ្នោដូនតារបស់គេម៉េចបើនិយាយឲ្យខ្លីសថ្ថីគឺគាត់ខែរឿងភ្នោដូនតាគាត់ខ្លាំងណាស់ចាអញ្ចឹងនៅពេលដែលពួកគាត់ខែរឿងភ្នោដូនតាគាត់ច្រើនគាត់រៀបចំត្រឹមត្រូវដែលធ្វើឲ្យគាត់នឹងហើយរីកចម្រើនចាអញ្ចឹងបើសិនជាករណីយើងអត់ខ្វល់ទានអីនឹងប៉ះយើងទាំងដែលខ្លួនយើងមិនដឹងនៅពេលដែលធម្មពលអវិជ្ជមានមកប៉ះដល់យើងគឺធ្វើឲ្យយើងគិតខុសការសម្រេចចិត្តខុសមុខរបររបស់យើងក៏ធ្លាក់ដែរចាហ្នឹងគឺឥទ្ធិពលដែលមកពីភ្នោដូនតាតែបើសិនជាយើងធ្វើខែហើយល្អហើយព្រោះដូនតានឹងត្រូវមួយយើងអញ្ចឹងគឺធ្វើឲ្យការគិតរបស់យើងគិតអ្វីដែលត្រូវសម្រាប់ចិត្តអ្វីដែលត្រូវមានឱកាសការងារចូលមកគាត់អាចចាប់បានអញ្ចឹងចាប់ឱកាសការងារបានគឺធ្វើឲ្យគាត់មានឱកាសនឹងជោគជ័យតែបើសិនជាព្រោះដូនតានឹងល្អតែគាត់បែរជាមនុស្សខ្ជិលមិនចេញធ្វើការនៅតែផ្ទះគឺអត់បានជួយអីទេសំខាន់គឺកត្តាមនុស្សរបស់យើងតែបើកត្តាមនុស្សយើងល្អព្រោះដូនតាហុចឱកាសការងាររបស់យើងឲ្យយើងហើយយើងចាប់បានអាហ្នឹងគឺយើងជោគជ័យតែបើសិនជាភ្នោដូនតាបែរជាបង្កបញ្ហាឲ្យយើងឧទាហរណ៍ធ្វើយើងឈឺកតាមនុស្សយើងប្រកែប៉ុណ្ណាក៏ដោយតែឈឺគឺឈឺហីចាហើយបើសិនជាករណីកតាមនុស្សយើងប្រកែប៉ុន្តែការគិតរបស់យើងបែបខុសឆ្លាតឆ្លាតបែបគេហៅថាឆ្លាតភ្លាវឆ្លាតលើសបែបខុសចាប់ឱកាសអត់បានអាហ្នឹងគេហៅថាអ្នកឆ្លាតតែមិនអាចជោគជ័យបានចាអាហ្នឹងឥទ្ធិពលដែរភ្នោដូនតាឬឥទ្ធិពលរបស់ហុងស៊ុយនៅផ្ទះរបស់យើងមិនសុផតយើងចាចំណុចនេះខ្ញុំក៏ថាជួបដែរច្រើននេះប៉ាកែ
នៅពេលដែលគាត់នៅផ្ទះចាស់ល្អគាត់ល្អមិនបាច់រៀបហុងស៊ុយទេខ្ញុំទទួលស្គាល់ថាហុងស៊ុយផ្ទះដែលមានហុងស៊ុយជុំការមិនបាច់រៀបទេប៉ុន្តែការតុបតែងរបស់គាត់បានត្រូវជាមួយហុងស៊ុយទាំងដែរមិនបាច់អញ្ជើញគ្រូចូលទៅរៀបដែរអញ្ចឹងគឺធ្វើឲ្យការគិតរបស់គាត់គឺគិតអ្វីដែលត្រឹមត្រូវសម្រាប់ចិត្តអ្វីដែលត្រឹមត្រូវធ្វើឲ្យគាត់ជោគជ័យនៅពេលដែលគាត់ជោគជ័យគាត់ទៅដោតទៅផ្ទះថ្មីតែផ្ទះថ្មីហ្នឹងបែរជាផ្ទះដែលមិនបានការរៀបចំដែលគាត់រៀបចំហ្នឹងមិនត្រូវនឹងហុងស៊ុយខ្លួនគាត់អញ្ចឹងគឺធ្វើឲ្យការគិតរបស់គាត់មនុស្សដែលឆ្លាតហ្នឹងបែរជាធ្លាក់មកវិញបាត់ឱកាសការងារឱកាសការងារចូលមកបែរជាចាប់អត់បានអាហ្នឹងហើយគឺហុងស៊ុយទាញទម្លាក់នៃកត្តាមនុស្សរបស់យើងអញ្ចឹងបែរហៅថាកត្តាមនុស្សយើងឆ្លាតប្រមាណយើងឲ្យបន្ទុកខ្លួនឯងប្រមាណ8ឬក៏10អញ្ចឹងបើយើងគិតថាកត្តាមនុស្សយើង10យើងឆ្លាតយើងប្រកាយយើងប្រឹងតែបើគុណនឹងហុងស៊ុយ10ស្មើនឹង100បើគុណនឹងហុងស៊ុយ2បានន័យថាស្មើនឹង20តែបើសោះជាហុងស៊ុយយើង0 10គុណនឹង0គឺ0អញ្ចឹងអ្នកដែលប្រកាយនៅពេលនៅកន្លែងដែលមិនត្រូវកន្លែងស្មើនឹង0គឺមិនអាចជោគជ័យបានដូចគ្នាអញ្ចឹងពេលខ្លះខ្ញុំចង់ពិសោធន៍ដូចគ្នាធម្មតាខ្ញុំយកចិត្តធ្វើការធ្វើការស្រាវជ្រាវសឹកអីក៏ដោយគឺទឹកច្បាស់សាក់លបងទៅនៅកន្លែងដែរមិនមានហុងស៊ុយមើលមិនដែរគាត់ធ្លាប់ធ្វើអញ្ចឹងធ្លាប់អស់ហើយចង់ដឹងចាខ្ញុំសាក់លបងមួយខែសាក់មើលតើមិនគឺក្លាប់ចាក់ចាថយមកវិញពឹបមកវិញក្រាហ្វិកយើងឡើងវិញអញ្ចឹងពេលខ្លះយើងយកសុខចិត្តថាយើងចង់ដឹងថាអញ្ចឹងមែនអត់ហើយការងារយើងធ្វើរាល់ថ្ងៃដូចដើមរាល់ថ្ងៃប៉ុន្តែពីយើងនៅនឹងកន្លែងល្អនិងកន្លែងមិនល្អវាខុសគ្នាអញ្ចឹងខ្ញុំរើសតាំងពីកន្លែងធ្វើការផ្ទះដែលខ្ញុំរស់នៅខ្ញុំដាច់ខាត់ខ្ញុំខែបំផុតកន្លែងដែលមានផាសុខភាពល្អហុងស៊ុយល្អអញ្ចឹងផ្ទះដែលមានហុងស៊ុយល្អគឺផ្ទះដែលមានផាសុខភាពល្អការរៀបចំឲ្យមានរបៀបសម្រាប់ធ្នាប់ត្រឹមត្រូវមិនមែនបានន័យថាផ្ទះនឹងចូលទៅក្លិនឆ្អេះឆ្អាបក្លិនគេហៅថាអុកស៊ីសែនអត់មាននៅក្នុងផ្ទះអាហ្នឹងគឺមិនបាច់រៀបហុងស៊ុយទេព្រោះកាលណាអុកស៊ីសែនមិនមានចរន្តអុកស៊ីសែននៅក្នុងផ្ទះហើយមានតែចូលទៅដល់មានតែក្លិនអាប់អួរនៅក្នុងផ្ទះក្លិនឆ្អេះឆ្អាបនៅក្នុងផ្ទះក្លិនញើសហប់ពេញនឹងមិនបាច់រៀបហុងស៊ុយទេអត់ប្រយោជន៍ព្រោះហុងស៊ុយវានិយាយពីទឹះខ្យល់អញ្ចឹងចរន្តខ្យល់ផ្ទះរបស់យើងនៅទៅក្នុងកន្លែងដែលមានផាសុខភាពល្អអញ្ចឹងនៅពេលដែលយើងនៅកន្លែងដែលមានផាសុខភាពល្អការគិតរបស់យើងគិតតែអ្វីដែលត្រឹមត្រូវខួរក្បាលយើងក៏ fresh ហើយគិតអ្វីដែលត្រឹមល្អល្អគិតឃើញគិតតែចង់ធ្វើល្អអ្នកខ្លះមួយថ្ងៃគិតតែបៀតបៀនគេអាហ្នឹងករណីមនុស្សដែលមួយថ្ងៃគិតតែរឿងបៀតបៀនគេឈ្នះនេះគេថាថាអ្នកខ្លះឆ្ងល់ថាថាមិនគេមានអត់ដឹងថាគេខំប្រឹងមិនគេមានចាករណីចំណុចមនុស្សដែលមួយថ្ងៃអង្គុយតែបៀតបៀនគេឈ្នះទីគេវាមានកត្តាច្រើនកត្តាទី1កត្តារិស័យរបស់គាត់កត្តារិស័យរបស់គាត់កើតមកជាមនុស្សមិនល្អស្រាប់បានទេថាថ្ងៃខែឆ្នាំកំណើតចាថ្ងៃខែឆ្នាំកំណើតគាត់កំណត់មកថាសតិបញ្ញារបស់គាត់ប្រើមកនៅក្នុងផ្លូវដែលខុសការគិតរបស់គាត់គឺគិតអ្វីដែលខុសគិតអ្វីដែលថាឈ្នះនេះដល់អ្នកដតីមិនមានក្តីមេត្តាក្នុងខ្លួននឹងទី1គឺមកពីកត្តារិស័យទី2កត្តាហុងស៊ុយកត្តាហុងស៊ុយផ្ទះរបស់គាត់បានន័យថាទៅពិឃាតសតិបញ្ញាល្អរបស់គាត់តែបែរជាមក support សតិបញ្ញាដែរមិនល្អអញ្ចឹងនឹងធ្វើឲ្យគាត់ទៅឈ្នះនេះអ្នកដតីវាយប្រហារអ្នកដតីលៀបពណ៌អ្នកដតីដើម្បីឲ្យខ្លួនគាត់ហ្នឹងឲ្យគេមើលមកឃើញថាខ្លួនគាត់ហ្នឹងប្រកាយចាតែចំណុចហ្នឹងគឺមិនជោគជ័យទេហើយពិបាកតខ្លួនឯងពិបាកខ្លួនឯងហើយម្យ៉ាងទៀតគឺកាន់តែធ្វើឲ្យខ្លួនឯងហ្នឹងអស់តម្លៃតែហុងស៊ុយអាចកែគាត់បានហុងស៊ុយកែមិនបានទេហុងស៊ុយមិនអាចកែសន្តានមនុស្សបានទេចាមានតែមនុស្សទេដែលអាចកែសន្តានខ្លួនឯងបាន
ថាតើបើសិនតែយើងគិតថាយើងធ្វើបែបហ្នឹងអត់ត្រូវហើយយើងបដូរការគិតរបស់យើងយើងបដូរអិរិយាបថនៃការរស់នៅរបស់យើងយើងថាយើងធ្លាប់តែឈ្នះនេះអ្នកដតីទៅចំណាយអ្នកដតីប៉ុន្តែយើងចង់កែយកហុងសុយកែនៅអត់បានទេខ្លួនយើងគឺកែខ្លួនយើងបដូរមកសមាធិឲ្យច្រើនធ្វើចិត្តស្ងប់ឲ្យច្រើនកុំទៅឈ្នះនេះអ្នកដតីកុំទៅប៉ះពាល់អ្នកដតីកុំទៅចង់បានទ្រព្យសម្បត្តិអ្នកដតីយើងកែដល់ខ្លួនយើងសិនចា៎នៅពេលយើងកែដល់ខ្លួនយើងហើយចាំយើងយកហុងសុយមកកែមក17គុណជាមួយយើងបានហើយយើងកម្រិតយើងការផ្លាស់ប្ដូររបស់យើងបានប្រមាណហើយយើងល្អប្រមាណយើងល្អ10យកហុងសុយមក support បានយក10នឹងតគុណនឹងហុងសុយប្រមាណនិយាយទៅឲ្យយើងដឹងខ្លួនសំខាន់លើការកែអ្វីក៏ដោយសូមឲ្យកែលើខ្លួនយើងសិនចា៎កែកតាមនុស្សកតាមនុស្សគឺកតាដែលចំបងបំផុតមុនពេលនឹងទៅរោហុងសុយមុនពេលនឹងទៅកែរិស័យអីទាំងអស់គឺហុងសុយនៅក្នុងទួទី3ទេមនុស្សជោគជ័យអាស្រ័យកតា3យ៉ាងទី1គឺកតាមនុស្សចំណេះចំណាញអតចរិតភាពស្មោះត្រង់របស់យើងអញ្ចឹងបើយើងជាមនុស្សដែលមានចំណេះចំណាញហើយប៉ុន្តែយើងអត់មានឱកាសនឹងបញ្ចេញសមត្ថភាពយើងរហងសុយជួយទី2យើងមានចំណេះចំណាញហើយប៉ុន្តែហេតុអីបានជាយើងសម្រេចចិត្តខុសអានឹងមកពីរិស័យរបស់យើងចំណុចគ្រប់យ៉ាងយើងអាចកែបានទាំងអស់បើយើងមានកតាមនុស្សរបស់យើងល្អយើងមានចំណេះចំណាញហើយកតាទី2និងកតាទី3យើងកែបានទេសំខាន់កែដល់ខ្លួនយើងសិនចាចាចាអរគុណច្រើនអ្នកគ្រូចាអរគុណទទួលសេចក្តីជូនវិធានប័ត្ររបស់យើងការពិតយើងចំណាយពេលវេលារហូតដល់ទៅ3សប្តាហ៍ចាប់ជាប់គ្នាដើម្បីជាចំណេះដឹងទូទៅជួយឲ្យបងប្អូនដឹងថាតើករណីដែលយើងរៀបចំម៉ោងឬក៏ចាត់ដីជូនដូនតារបស់យើងវាមានឥទ្ធិពលខ្លាំងយ៉ាងណាសម្រាប់យើងទាំងអស់គ្នាហើយតាមរយៈផ្សារការបកស្រាយរបស់ Master Nali 3សប្តាហ៍ចាប់ជាប់គ្នានេះក៏សង្ឃឹមថាទស្សនិកជនរៀនបានច្រើនចាពីMaster Nali ដូចជានាងខ្ញុំដែរចាស់យើងក៏ជូនពរឲ្យទស្សនិកជនទាំងអស់មានជីវិតដែលល្អមានការជួបជុំមានសុភមង្គលធ្វើដំណើរដោយសុវត្ថិភាពនិងកុំភ្លេចចាទៅពិនិត្យមើលសួរសុខទុក្ខមើលថែទាំទីតាំងកន្លែងដែលដូនតាលោកគាត់រស់នៅផងកុំភ្លេចបើទោះបីជាជីវិតយើងរវល់ច្រើនយ៉ាងណាក៏ដោយចាអរគុណណាទស្សនិកជនយើងនឹងមានប្រតិបត្តិកាន់តែល្អល្អនៅសប្តាហ៍ក្រោយៗទៀតតាមរយៈកម្មវិធីរបស់យើងចាពេលនេះកម្មវិធីរបស់យើងសូមជម្រាបលាចាជួបគ្នាសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលទៅទៅសុខស្ដី